សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ3បញ្ចប់ជីវប្រវត្តិរបស់ព្រះរេវតៈខតិរវៈនិយតិដែលជាឯកតកៈផ្នែកខាងនៅក្នុងព្រៃព្រះរេវតៈខតិរវៈនិយតិលោកជាអ្នកឆ្លៀវឆ្លៀសមានភាពជំនាញអង្អាចនិងមានភាពក្លាហាននៅវ័យក្មេងទាំងបានទទួលតំណែងជាឯកតកៈដែលព្រះជនត្រីទ្រង់លើកតម្កើងដូចមានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតមានសេចក្តីថាមនាលភិក្ខុទាំងឡាយព្រះរេវតៈខតិរវៈនិយតិជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកខាងនៅក្នុងព្រៃជីវប្រវត្តិអតីតជាតិរបស់ព្រះរេវតៈខតិរវៈនិយតិមានប្រកាសក្នុងអត្ថកថាមនោរដ្ឋពុរណីដែលអធិប្បាយសេចក្តីក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាក្នុងសម័យនៃព្រះសម្មាសម្ពុទ្ធបទមុត្តរៈព្រះរេវតៈខតិវរនិយេបានកើតនៅក្នុងនគរហង្សវតីជាអ្នកមានអាជីពធ្វើជំនួយទៅតាមសំពៅដែលមានកំពង់ចំណតសំពៅឈ្មោះថាបយាកបតិដ្ឋានដែលតាំងនៅក្បែរច្រាំងនៃស្ទឹងមហាគង្គាព្រះរេវតៈខតិរវនិយៈមានឋានៈជានាយសំពៅនិងមានអំណាចក្នុងការពោលដោះស្រាយកិច្ចការងារទំនិញគ្រប់យ៉ាងក្នុងពេលនោះព្រះបទមុតរៈព្រមដោយភិក្ខុចំនួន100000រូបស្ដេចយាងមកកាន់កំពង់ចំណតបយាកបតិដ្ឋាននោះនាយសំពៅនោះបានឃើញព្រះបទមុតរៈក៏គិតថាមិនងាយនឹងមានឱកាសបានឃើញប្រពន្ធជារឿយៗទេពេលនេះជាឱកាសល្អសម្រាប់យើងបំពេញបុណ្យកុសលគិតដូច្នេះហើយទើបអស់មនុស្សទាំងឡាយជួយចងទូកតម្រៀបបន្តគ្នាហើយរៀបចំចងពីដានខាងលើថែមទាំងចងកម្រងផ្កាឈើឲ្យសំចងចងមកយ៉ាងស្អាតក្រាលកម្រាលដោយរបស់មានតម្លៃរួចហើយទើបនិមន្តព្រះបទមុត្រៈព្រមទាំងភិក្ខុសង្ឃ100000រូបឲ្យនិមន្តចូលទៅគង់ប្រថាប់ក្នុងទូកដែលរៀបចំរៀបរយបានល្អហើយដើម្បីចំឡងទៅត្រង់មកខាងពេលនោះព្រះបទមុត្រៈតែងតាំងភិក្ខុមួយរូបជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងនៅក្នុងព្រៃនាយសំពៅបានឃើញភិក្ខុនោះមានការទទួលតែងតាំងក្នុងកណ្ដាលចំនួនសង្ឃនឹកពេញចិត្តក៏គិតថាយើងគួរនឹងបានតំណែងនេះក្នុងសាសនានៃព្រះពុទ្ធអង្គណាមួយនាកាលជាអនាគតដែលទ្រង់ត្រាស់ដឹងក្នុងលោកហើយបានរៀបចំថ្វាយមហាទានចំពោះព្រះបទមុត្រៈព្រមជាមួយភិក្ខុចំមួយតែរូបរហូតអស់7ថ្ងៃតាបើថ្វាយមហាទានជាប់តគ្នាគ្រប់7ថ្ងៃហើយបានក្រាបចុះទីព្រះយុគលបាទរបស់ព្រះបទមុត្រៈតាំងសេចក្តីប្រាថ្នាថាភិក្ខុរូបណាដែលព្រះអង្គប្រកាសតែងតាំងឲ្យប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងនៅក្នុងព្រៃនោះសូមឲ្យខ្ញុំព្រះអង្គបានតំណែងនោះក្នុងព្រះសាសនារបស់ព្រះពុទ្ធអង្គណាមួយនាកាលជាអនាគតព្រះបទមុត្រៈទ្រង់ជាកោថានឹងបានសម្រេចក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធក្នុងរយៈពេល140កັບខាងមុខទៀតក្រោយពីព្រះអង្គទ្រង់ជាកោហើយនាយសំពើសប្បាយចិត្តណាស់ដោយបានសម្រេចខែស្អែកនេះប៉ុន្តែយ៉ាងណាក៏ដោយសេចក្តីពេញចិត្តក្នុងដំណែងនោះជារឿងធ្វើឲ្យនាយសំពើមានការព្យាយាមបំពេញកុសលជារឿយៗរហូតអស់ជីវិតបានកើតជាមនុស្សទេវតាអស់កាលដ៏យូរចំណែកជីវប្រវត្តិក្នុងអតីតជាតិរបស់លោកមានសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយអបទាន
ដែលជាការពោលផ្ទាល់ដល់ខ្លួនឯងក្រោយពីលោកបានជាព្រះអរហន្តហើយមានសេចក្តីថាមានស្ទឹងមួយឈ្មោះភិគីរសីហូរចេញអំពីព្រៃហេមពៀនកាលនោះខ្ញុំកើតជានាយទូកក្នុងកំពង់មិនល្អជាកំពង់សម្រាប់ឆ្លងមកកាន់ត្រើយអាយព្រះបទមុទរៈព្រះអង្គប្រសើរជាងសត្វជើងទីបំរុងនឹងឆ្លងខ្សែទឹកក្នុងស្ទឹងជាមួយនឹងភិក្ខុសង្ឃមួយសែនអង្គខ្ញុំបានប្រមូលទូកជាច្រើនមកហើយធ្វើដំបូលទូកដោយពួកជាងឈើតាក់តែងល្អហើយទៅទទួលព្រះអ្នករៀនសភៈព្រះសម្ពុទ្ធទ្រង់ស្ដេចមកឡើងគង់លើទូកព្រះសាស្តាទ្រង់ថិតត្រង់កណ្ដាលទឹកស្ទឹងហើយត្រាស់គាថាទាំងនេះថាបុគ្គលណាបានចម្លងព្រះសម្ពុទ្ធព្រមទាំងភិក្ខុសង្ឃជាអ្នកមិនមានអសវៈបុគ្គលនោះនៅត្រេកអរក្នុងទេវលោកដោយចិត្តជ្រះថ្លានោះឯងវិមានមានសន្តានដូចទូកដែលបញ្ញកម្មធ្វើល្អហើយនឹងកើតដល់អ្នកវិមាននោះនឹងត្រួតត្រងនៅដំបូលជាវិការៈនៃផ្កាឯដោអាកាសមានសត្វសត្វការក្នុងកាលទី58បុគ្គលនោះនឹងបានជាស្ដេចចក្រពត្តិព្រះនាមតារណៈជាអិសរៈលើផែនដីមានសមុទ្រទាំង4ជាទីបំផុតត្រង់ឈ្នះសង្គ្រាមក្នុងកាលទី57នឹងបានជាស្ដេចព្រះនាមចំពកៈមានកម្លាំងច្រើនរស់រឿងដោយព្រះអតិកំពុងរះក្នុងកាលទី100ព្រះសាស្តាព្រះនាមកុដំកើតក្នុងឱកាសកត្រកូលនិងត្រាស់ដឹងក្នុងលោកស្ដេចចំពកៈនោះចិត្តេចទេវលោកមកកាន់អត្តភាពជាមនុស្សនឹងកើតជាព្រាហ្មណ៍ឈ្មោះរេវតៈរេវតៈកុមារនោះត្រូវគុសលមូលដាស់តឿននឹងចេញចាក់ទេសទៅក្នុងសាសនានៃព្រះមនីព្រះនាមកុដំរេវតៈភិក្ខុនោះលោកបួសរួចហើយក្នុងកាលខាងក្រោយប្រកបដោយសេចក្តីជាជាមខំចម្រើនវិបស្សនាកំណត់ដឹងអសវៈទាំងពួងជាអ្នកមិនមានអសវៈនិងបរិនិព្វានសេចក្តីជាជាមរបស់ខ្ញុំគួរដើម្បីនាំមកនៅទ្រៈជាទីនាំមកនៅធម៌ដ៏ផ្សេងចាក់យោគៈខ្ញុំត្រួតត្រងរាងកាយមានក្នុងទីបំផុតគឺបច្ឆមជាតិក្នុងសាសនានៃព្រះសម្ពុទ្ធបរិសន្ធិទី4វិមោគ8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យចេះច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រព្រឹត្តហើយជីវប្រវត្តិរបស់ព្រះរេវតៈក្នុងជាតិជាបច្ចុប្បន្ននេះមានសម្ដែងទុកនៅក្នុងអត្ថកថាមនោរដ្ឋពរណីមានសេចក្តីថាព្រះធរៈរូបនេះបានមកចុះចាប់បរិសន្ធិក្នុងគោរបស់នាងសារីព្រាហ្មណីបិតាឈ្មោះវេកន្តព្រាហ្មនៅស្រុកនាលកៈឬនាលន្ទាក្នុងដែនមគធៈបានកើតជាកូនពើគេឈ្មោះថារេវតៈមានបងប្អូនទាំងអស់7នាក់គឺបងប្រុសរបស់រេវតៈមាន3នាក់ឈ្មោះថាឧបតេសៈសរិបុត្រ1ចន្ទៈ1ឧបសេន1មានបងស្រី3នាក់ដែរគឺចាឡា1ឧបចាឡា1សេសុបចាឡា1រួមបងប្រុសនិងបងស្រីទាំងអស់មាន6នាក់មានព្រះសារិបុត្រជាដើមបានចេញបួសនៅក្នុងព្រះពុទ្ធសាសនាទាំងអស់គ្នានៅសល់តែរេវតៈប្អូនពើម្នាក់ឯងនៅជាមួយនឹងឪពុកម្ដាយកាលរេវតៈមានអាយុតាំងនៅក្នុងបឋមវ័យមានប្រមាណអាយុ7ខួបមាតាបិតាមានភាពកង្វល់រខ្លាចកូនប្រុសនឹងរត់ចេញទៅបួសទៀតព្រោះមានហេតុធ្លាប់កើតឡើងហើយក៏គិតសញ្ជឹងជារឿយៗថាកាលបរិវតៈធំដឹងក្តីហើយខ្លាចព្រះសមណៈសក្យបុត្រទាំងឡាយនាំទៅបព្វជិយយើងនឹងចងរេវតៈទុកដោយគ្រឿងចងគឺផ្ទះបានដល់ឲ្យមានគ្រួសារនៅពីក្មេងគិតដូច្នេះហើយ
ទើបទៅសុំកុមារិកាពីត្រកូលដែលមានឋានៈស្មើគ្នានិងកំណត់ថ្ងៃឲ្យរៀបអពាហ៍ពិពាហ៍ជាមួយរេវតៈលោកដល់ថ្ងៃរៀបការពពួកញាតិបានរៀបចំខ្លួនឲ្យរេវតៈព្រមដល់បរិវារជាច្រើនអ្នកទៀតផងនាំគ្នាទៅកាន់ផ្ទះនៃពពួកញាតិកុមារិកានោះការពពួកញាតិទាំងពីរចំណែកបានមកជួបជុំគ្នាអស់ហើយទើបចាប់ផ្ដើមធ្វើមង្គលការឡើងពួកញាតិតែប្រាថ្នានៅសេចក្តីចម្រើនបានជូនពរឲ្យដល់កុមារិកាថាសូមឲ្យមានអាយុវែងដូចលោកយាយរេវតៈបានស្ដាប់ហើយគិតថាកុមារិកានេះទីបំផុតនឹងមានរូបចាស់ជរាទ្រុឌទ្រោមដូចជាលោកយាយអញដែរព្រោះថាលោកយាយរបស់អញមានអាយុ120ឆ្នាំហើយមានក្មេងបាក់សក់ស្កឹងស្បែកជ្រីវជ្រួញមានខ្លួនពាសពេញតែអាចរុយមានក្រុងឆ្អឹងដូចបង្កងផ្ទះទៅហើយពួកគេសូមឲ្យកុមារិកានេះមានអាយុយឺនយូរដូចលោកយាយដែររេវតៈត្រូវការដឹងសេចក្តីពិតទៅសុថាអ្នកទាំងឡាយក្នុងអនាគតរូបរាងរបស់កុមារិកានេះដូចជាលោកយាយខ្ញុំដែរឬទេពួកជនទាំងនោះតបថាណែរេវតៈតើហេតុអ្វីទើបអ្នកសួរយ៉ាងនេះធម្មតាមនុស្សយើងមិនអាចមានអ្នកណាគិតផុតបានឡើយត្រូវតែមានសភាពយ៉ាងនេះឯងទើបរេវតៈគិតថារាងកាយនេះនឹងដល់នៅអាការៈដ៏ចម្លែកមានស្បែកជ្រៀវជ្រួញសក់ស្កឹងស្មីបាក់ដោយជាលោកយាយរបស់យើងដែរតើមានបច្ច័យអ្វីចំពោះរូបនេះឧបតិស័កបងប្រុសរបស់យើងប្រហែលជាពិចារណាឃើញការពិតក្នុងរឿងនេះហើយបានជាទៅបួសថ្ងៃនេះយើងនឹងរត់ទៅបួសឲ្យបានពិធីរត់ចេញទៅបួសរបស់រេវតៈមានពីរយ៉ាងគឺវិធីទី1ដែលមានរឿងសំដានប្រកបនៅក្នុងអត្ថកថាគម្ពីរមនោរដ្ឋបរណីពោលដល់វិធីរត់ចេញទៅបួសរបស់រេវតៈថាយើងនឹងទៅរត់លេងជាមួយគ្នាហើយបានរត់ចេញទៅជាមួយគ្នានឹងពួកក្មេងៗប៉ុន្តែរេវតៈធ្វើជានៅលេងជាមួយនឹងពួកក្មេងៗដែលមានអាយុស្រករគ្នាកាលដល់វិរៈរបស់ខ្លួនបានរត់ទៅបន្តិចហើយក៏ត្រឡប់មកវិញកាលដែលរត់ចេញទៅលើកទី2ក៏រត់ទៅឆ្ងាយបន្តិចជាងមុនហើយក៏ត្រឡប់មកវិញម្ដងទៀតលុបដល់លើកទី3បានសម្រេចចិត្តថាលើកនេះជាឱកាសរបស់អញហើយក៏រត់រហូតទៅដល់ក្នុងព្រៃបានជួបលំនៅរបស់ភិក្ខុទាំងឡាយអ្នកកាន់បង្សកលជីវវត្តមានរឿងរបស់រេវតៈទេមួយទៀតនៅក្នុងអត្ថកថាគម្ពីរធម្មបទនៃអរហន្តវគ្គដំណើរទុកថាគ្រានោះពួកញាតិនៃរេវតៈកុមារឡើងជិះលើយានហើយជាមួយនឹងកុមារិកាហើយនាំយកទៅកុសលោបាយឧបាយឲ្យឈ្លាសវៃដែលរេវតៈនាំយកមកប្រើគឺការបរិទ្ធទៅបានបន្តិចក៏អង្គលេថាខ្ញុំសូមចុះទៅធ្វើសារីរកិច្ចបន្តិចចូលឈប់យានរងចាំបន្តិចសិនប្រាប់លេហើយក៏ចុះចាក់ជានរត់ទៅតាមកំពតព្រៃមួយកន្លែងធ្វើឲ្យយូរបន្តិចហើយក៏ត្រឡប់មកវិញកាលបោះយានទៅមិនបានឆ្ងាយប៉ុន្មានរេវតៈក៏សូមចុះទៅម្ដងទៀតហើយបានត្រឡប់មកវិញដូចលើកទី1ពួកញាតិសង្កេតឃើញទង្វើរបស់រេវតៈហើយម្នាក់ម្នាក់ជឿថារេវតៈនឹងត្រឡប់មកវិញជាពិតប្រាកដដូច្នេះទើបមិនបានប្រយ័ត្នប្រយែងការពារលោកដល់លើកទី3កាលបោះយានទៅបានត្រឹមតែបន្តិចរេវតៈក៏សូមចុះចាក់យានដូចលើកមុនទៀតតែលើកនេះបានប្រាប់ពួកញាតិថាអ្នកទាំងឡាយចូលបោះយានទៅខាងមុខចុះខ្ញុំទៅតែមួយផ្លែទេនឹងទៅតាមក្រោយហើយក៏ចូលទៅរកកំពតព្រៃធ្វើដូចជាចូលទៅបន្ទប់បងពិចារណាចំណែកពួកញាតិទុកចិត្តដែលគិតថារេវតៈនឹងដើរមកតាមក្រោយរេវតៈឃើញឱកាសល្អក៏រត់ចេញពីទីនោះបានទៅដល់សំណាក់របស់ភិក្ខុ30រូបដែលមានអធិស្ឋាននៅក្នុងព្រៃមួយកន្លែងតាមបរិវតៈមកដល់សំណាក់ភិក្ខុទាំងឡាយហើយបានពោលថាសូមលោកម្ចាស់ទាំងឡាយបំពោះខ្ញុំព្រះករុណាផង
ព្រះថេរៈទាំងឡាយពោលថាណែកុមារឯងតតែងកាយដោយគ្រឿងអលង្ការដូច្នេះពួកយើងមិនស្គាល់អ្នកឯងថាជាបុត្ររបស់ព្រះរាជាឬជាបុត្ររបស់អាមានអីចឹងឲ្យពួកអាត្មាបំពុះម្តេចនឹងបានរេវតៈស្ដាប់ហើយត្រែកឡើងថាចោលប្លន់ខ្ញុំប្រកណ្ណាចោលប្លន់ខ្ញុំប្រកណ្ណាពីកុទ្ទឡាយបានលើសំឡេងស្រែករបស់រេវតៈក៏សួរថាហេតុអ្វីបានជាអ្នកស្រែកយ៉ាងនេះរេវតៈឆ្លើយថាបបពុតលោកម្ចាស់ដ៏ចម្រើនព្រោះលោកម្ចាស់ទាំងឡាយលួចសម្បត្តិខ្លួនរបស់ខ្ញុំប្រកណ្ណារេវតៈក៏ពោលទៅទៀតថាសូមលោកម្ចាស់ទាំងឡាយជួយប្រាប់ដល់បងប្រុសរបស់ខ្ញុំប្រកណ្ណាផងព្រះសិរៈទាំងឡាយពោលថាតើបងប្រុសរបស់អ្នកឈ្មោះអ្វីរេវតៈប្រាប់ថាបងប្រុសរបស់ខ្ញុំនៅជាប្រពន្ធឈ្មោះថាឧបទេសៈព្រះតេរៈសួរថាឧបទេសៈនោះគឺជានរណារេវតៈប្រាប់ថាលោកម្ចាស់ទាំងឡាយតែងតែហៅបងប្រុសរបស់ខ្ញុំប្រកណ្ណាថាសិរីបុត្រលោកអីព្រោះដូច្នោះការបស់ខ្ញុំប្រកណ្ណាហៅបងប្រុសថាឧបទេសៈលោកម្ចាស់ទាំងឡាយទើបមិនស្គាល់ព្រះតេរៈសួរថាអ្នកជាប្អូនប្រុសរបស់ព្រះសិរីបុត្រទីប៉ុន្មានរេវតៈឆ្លើយថាខ្ញុំជាប្អូនពលគេព្រះតេរៈពោលថាប្រសិនបើយ៉ាងនោះអ្នកក៏ជាប្អូនប្រុសរបស់ពួកយើងដែរព្រោះថាព្រះធម្មសេនាបតីសិរីបុត្ររត់ថាជាបងប្រុសច្បងរបស់ពួកយើងលោកធ្លាប់ប្រាប់ដល់ពួកយើងជាមុនហើយថាបើមានពួកញាតិឯណានេះមួយរបស់លោកមកសំបពជាក៏បីអនុញ្ញាតឲ្យពួកផងព្រះតេរៈពោលថារេវតៈនេះជាប្អូនព្រះសិរីបុត្រព្រោះដូច្នោះអ្នកទាំងឡាយចូលឲ្យគេបពជាផងចុះពិខុទាំងឡាយពោលជាមួយនឹងរេវតៈថាប្រសិនបើយ៉ាងនោះចូលអ្នកបពជាចុះបងប្រុសរបស់អ្នកបានអនុញ្ញាតទុករួចហើយមុននឹងឲ្យរេវតៈបពជាព្រះធរៈទាំងឡាយឲ្យរេវតៈដោះគ្រឿងអលង្ការចេញឲ្យអស់ហើយទើបប្រាប់នៅកម្មដ្ឋានមានស្បែកជាទី5ហៅថាតច្ចបញ្ចកកម្មដ្ឋានឲ្យដល់រេវតៈហើយទើបឲ្យបពជាជាសាមណេរក្រោយពីនោះទើបបញ្ជូនដំណឹងទៅឲ្យដល់ព្រះសិរីបុត្រកាលតមកសាមណេររេវតៈមានអាយុគ្រប់បរិបូរដែលនឹងឧបសម្បទាបានព្រះសិរៈទាំងឡាយក៏ឲ្យឧបសម្បទាជាភិក្ខុថែមទាំងប្រាប់នៅកម្មដ្ឋានដែលជាកិច្ចប្រតិបត្តិប្រចាំថ្ងៃព្រះរេវតៈរៀបកម្មដ្ឋានរួចហើយបានទៅចម្រើនសមណធម៌នៅក្នុងព្រៃខតិរៈគឺព្រៃដើមកគីដែលតាំងនៅឆ្ងាយពីសំណាក់ឧបជានិងអាចារ្យទៅប្រមាណ30យោជន៍ហេតុដែលលោកមកចម្រើនសមណធម៌នៅក្នុងព្រៃដើមកគីនោះដោយខ្លាចពួកញាតិតាមមករកនិងហៅខ្លួនឲ្យត្រឡប់ទៅផ្ទះវិញទើបលោកមានឈ្មោះមួយទៀតថាព្រះរេវតៈខតិរៈវនិយៈព្រះថាព្រះរេវតៈអ្នករស់នៅក្នុងព្រៃកគីពាក្យថាវនិយៈព្រះថានៅព្រៃការគិតដែលប្រព្រឹត្តទៅជាមួយនឹងសេចក្តីព្យាយាមរបស់ព្រះរេវតៈខតិរៈវនិយៈទេថាប្រសិនបើយើងមិនទាន់សម្រេចជាព្រះអរហន្តដរាបណានឹងមិនចូលទៅគាល់ព្រះវិចិត្រមាសថែមទាំងមិនទៅរកព្រះសិរីបុត្រជាបងដរាបនោះដែរការលោកប្រឹងប្រែងជាយាងប្រឡងទៅបាន3ខែចិត្តរបស់លោកធ្លាប់ជាអ្នកមានសេចក្តីសុខតាំងពីកំណើតពេលបានបរិភោគអាហារដែលមិនជាទីសប្បាយចិត្តក៏មិនបង្អង់ចូលទៅក្នុងកម្មដ្ឋានលោកដល់ពេលបវារណាចេញព្រះវស្សាហើយលោកក៏នៅតែមិនលះបង់សេចក្តីជាយាងបានធ្វើសមណធម៌នៅក្នុងទីនោះហើយចិត្តក៏មានអារម្មណ៍តែមួយបញ្ញាក៏ចេះខ្លាឡើងដរាបដល់ប្រហាក់បងកិលេសទើបបានសម្រេចជាព្រះអរហន្តព្រមដោយបរិសម្ពាទា4សំពត់ដូចមានពាក្យពោលថាមានសេចក្តីជាយាមនៅទីណាសេចក្តីសម្រេចក៏នៅទីនោះដែរចំណែកព្រះសិរីបុត្របានជ្រាបដំណឹងថារេវតៈប្អូនប្រុសបួសហើយ
មានបំណងទៅនឹងសុខសុខទុក្ខទៅក្រាបបង្គំទូលដល់ព្រះភិក្ខុវិធថាបព្វិតវេសយាភូមានអ្នកបញ្ជូនដំណឹងមកថាភិក្ខុទាំងឡាយនៅក្នុងព្រៃអរិយវតៈប្អូនប្រុសរបស់ខ្ញុំព្រះអង្គបុះហើយខ្ញុំព្រះអង្គនឹងមានបំណងទៅមើលអរិយវតៈថាជាអ្នកត្រេកអរចំពោះការបួសដែរទេរួចហើយនឹងត្រឡប់មកវិញព្រះលោកនាថមិនបានអនុញ្ញាតតែត្រាស់ជាមួយនឹងព្រះសារិបុត្រថាមនីលសារិបុត្រចូលអ្នករងចាំបន្តិចសិនពី3ខែក្រោយមកទៀតព្រះសារិបុត្របានចូលទៅក្រាបទូលលាត្រឹមម្ដងទៀតតែព្រះមនីក៏ទ្រង់មិនអនុញ្ញាតបានត្រាស់ថាមនីលសារិបុត្រអ្នកចូលរងចាំបន្តិចសិនសូមបីតថាគតក៏នឹងទៅដែរព្រះមានប្រភាទ្រង់ត្រាស់ហាមឃាត់ព្រះសារិបុត្រព្រោះទ្រង់ជ្រាបថាអរិយវតៈកំពុងចម្រើនវិបស្សនាជាលំដាប់ចិត្តនឹងបានសម្រេចអភិផលថ្នាក់គង់គូបំផុតហើយខ្លាចនឹងកើតមានអន្តរាយដល់ការបដិបត្តិធម៌របស់អរិយវតៈទើបទ្រង់ត្រាស់ហាមឃាត់ព្រះសារិបុត្រមួយដងជា2ដងដល់លើកទី3ព្រះសក្យមុនីទ្រង់ជ្រាបថាអរិយវតៈបានសម្រេចជាព្រះអរហន្តហើយទើបទ្រង់អនុញ្ញាតនឹងត្រាស់ថាសូមបីតថាគតក៏នឹងត្រូវដែរចូលអ្នកប្រាប់ដល់ភិក្ខុទាំងឡាយឲ្យជ្រាបផងព្រះសារិបុត្រឲ្យប្រជុំភិក្ខុទាំងឡាយហើយប្រាប់ថាព្រះសុគន្ធស្ដេចនឹងចារឹកទៅកាន់ព្រៃកុកីនរណាប្រាថ្នានឹងទៅតាមព្រះអង្គចូលទៅចុះតាមធម្មតាពេលដែលព្រះសម្ពុទ្ធទ្រង់ចារឹកទៅកាន់ទីណាណាប្រមែងមានភិក្ខុនៅសល់តិចអ្នកដែលទៅតាមព្រះអង្គមានច្រើនទាំងនេះដោយសិទ្ធិថាយើងនឹងបានឃើញព្រះវរកាយដែលមានពណ៌សម្បុរដូចមាសរបស់ព្រះភិក្ខុវិរខ្លះក៏គិតថាយើងនឹងបានស្ដាប់ធម្មកថាដ៏ពិរោះដែលហេតុនេះព្រះលោកនាថទើបមានភិក្ខុសង្ឃហែហមជាច្រើនព្រះមានប្រភាកប្រោកដល់ភិក្ខុសង្ឃប្រមាណ500រូបស្ដេចពុទ្ធដំណើរទៅរហូតដល់ផ្លូវបំបែកជា2ព្រះអនន្តទេបានឈប់ឈរនៅត្រង់ផ្លូវបំបែកជា2នោះក្រាបទូលសួរព្រះភិក្ខុវណ្ណមុនីឡើងថាបបិទ្ធព្រះសញ្ញាភូតើផ្លូវដែលទៅកាន់សំណាក់ព្រះរេវតៈផ្លូវទាំងពីរនេះណាមួយព្រះលោកនិយុសួរថាអនន្តផ្លូវណាជាផ្លូវត្រង់ព្រះអនន្តក្រាបបង្គំទូលថាបបិទ្ធព្រះអង្គផ្លូវត្រង់មានចម្ងាយ30យោជន៍ជាផ្លូវដែលមានពួកអមនុស្សហួងហែចម្លែកផ្លូវវាងមានចម្ងាយ60យោជន៍ជាផ្លូវផុតផ្ទៃរកអាហារបានងាយព្រះអង្គព្រះមានព្រះភិក្ខុត្រាស់សួររោព្រះសេវលីថាអនន្តសេវលីមកជាមួយពួកយើងដែរទេព្រះអនន្តក្រាបទូលថាសេវលីមកដែរប្រសិនបើយ៉ាងនោះចូលនាំគ្នាទៅតាមផ្លូវត្រង់ចុះតថាគតនឹងលបងមើលមុនសេវលីហើយទ្រង់នាំភិក្ខុទាំងឡាយស្ដេចទៅតាមផ្លូវត្រង់នោះឯងមានសេចក្តីដំណើរថាព្រះបរមសាស្តាមិនត្រាស់អួតអាងថាតថាគតនឹងធ្វើឲ្យកើតជាគូចង្ហាន់ដល់ពួកអ្នកចូលពួកអ្នកទៅតាមផ្លូវត្រង់ដោយទ្រង់ជ្រាបរួចហើយថាបនរំលែកឲ្យផលដល់អ្នកឲ្យទានទៅត្រាស់ថាប្រសិនបើសេវលីនិមន្តមកចូលនាំគ្នាទៅតាមផ្លូវត្រង់ដែលថាកាលបើព្រះសម្ពុទ្ធស្ដេចយាងទៅតាមផ្លូវត្រង់ទេវតាទាំងឡាយនឹងគិតថាពួកយើងនឹងធ្វើសក្ការៈដល់ព្រះសេវលីទេដែលជាលោកម្ចាស់របស់ពួកយើងព្រះពុទ្ធដំណើរនៃព្រះមេជោគទ្រង់បាយព្រះភ័ក្ត្រតម្រង់ទៅតាមផ្លូវត្រង់ពួកទេវតានិមិត្តស្រុកក្រុងនឹងវិហារដើម្បីជាទីសម្រាប់របស់ភិក្ខុសង្ឃមានព្រះពុទ្ធជាព្រះប្រធានមួយយោជមួយកន្លែងមួយយោជមួយកន្លែងពួកទេវតាឆ្លៃភេទដូចជាអ្នកបម្រើរបស់ព្រះរាជាបានកាន់យកយគូនឹងចង្ហាន់ជាដើមដែលជួយរកថាព្រះសិវិរិទ្ធេគង់នៅទីណា
ព្រះទេវរាជេបានឲ្យពួកទេវតានាំគ្រឿងសក្ការៈទៅបូជាថ្វាយចំពោះព្រះសង្ឃក្នុងភិក្ខុសង្ឃទាំងឡាយព្រះជាអ្នកស្រីព្រមទាំងភិក្ខុសង្ឃទាំងឡាយទ្រង់ទទួលយកគ្រឿងសក្ការៈបូជាតាមទំនងនេះរយៈផ្លូវមួយយោជរៀងរាល់ថ្ងៃដរាបអស់រយៈផ្លូវ30យោជទើបឆ្លងផុតពីព្រៃកន្តារៈហើយស្ដេចយាងចូលទៅកាន់ដំណើររបស់ព្រះរាវតៈខត្រិរវៈនិយតេចំណែកព្រះរាវតៈបានជាដំណឹងថាព្រះបរមសាស្តាស្ដេចយាងមកទើបនិមិត្តប្រគន់ប្រគល់ថ្វាយនិងទាំងនិមិត្តទាំងកំពូលឲ្យជាទីស្នាក់អាស្រ័យនៅដល់ភិក្ខុសង្ឃប្រមាណ500ខ្នងនិងទីចង្ក្រាន500កន្លែងរហូតដល់ទីសម្រាប់ពេលយប់ពេលថ្ងៃ500កន្លែងទៀតរួចជាស្រេចហើយទើបចេញទៅទទួលព្រះសម្ពុទ្ធនិមន្តព្រះអង្គឲ្យចូលទៅកាន់ព្រះគន្ធកតកាលព្រះសក្យមុនីស្ដេចយាងចូលទៅកាន់ព្រះគន្ធកតហើយភិក្ខុទាំងឡាយបានចូលទៅកាន់សេនាសនៈដែលសង្កួតដល់ខ្លួនតាមលំដាប់ឧស្សាហ៍ទេវតាទាំងឡាយប្រាប់ដល់គ្នានឹងគ្នាថាពេលនេះមិនមែនជាពេលថ្វាយចង្ហាន់ទេហើយដល់គ្នាកាន់យកទឹកអត្ថបានបានដល់ទឹកដែលភិក្ខុសង្ឃឆានបានក្នុងពេលវិកាលមាន8យ៉ាងគឺទឹកផ្លែស្វាយ1ផ្លែព្រីង1ផ្លែចេក1ផ្លែចេកអបក្រប1ផ្លែមាក់ប្រាង1ផ្លែចាន1ផ្លែស្រគំ1មកថ្វាយដល់ព្រះសញ្ញាភូព្រមទាំងភិក្ខុសង្ឃព្រះពុទ្ធទ្រង់គង់សម្រាកនៅក្នុងព្រះគន្ធកតដែលព្រះរាវតៈនិមិត្តថ្វាយរយៈពេល1ខែប៉ុណ្ណោះកន្លែងខ្លះថាកន្លះខែការទ្រង់គង់សម្រាកនៅស្ថានទីនោះក៏បានសោយបុណ្យរបស់ព្រះសេវលិទ្ធិគ្រប់ការក្នុងពេលដែលចូលទៅតាមព្រះគម្ពីរនោះមានភិក្ខុចាស់2រូបភិក្ខុទាំង2រូបនេះគិតថាព្រះរាវតៈនេះធ្វើតែការកសាងប៉ុណ្ណោះតើនឹងមានពេលណាមកធ្វើសមណភពបានដែលព្រះអង្គស្ដេចយាងមកសួរសុខទុក្ខនេះដោយទ្រង់យល់មកថាព្រះរាវតៈជាប្អូនប្រុសរបស់ព្រះសិរីបុត្រលោកជាអគ្គសាវកទើបស្ដេចទ្រង់មកសួរសុខទុក្ខដូច្នេះសំបីវត្តចិត្តពុនឬវត្តវេលវ័នជាដើមក៏មិនអាចនឹងប្រៀបធៀបកន្លែងនេះបានឡើយព្រះសម្ពុទ្ធទ្រង់ប្រមាណមើលឧបនិស័យសត្វលោកក្នុងពេលចិត្តភ្លឺទ្រង់ឃើញភិក្ខុចាស់ពីររូបនោះទាំងទ្រង់ជ្រាបដល់វរៈចិត្តរបស់ភិក្ខុចាស់ពីររូបនោះហើយទ្រង់ត្រិះរិះថាកាលបើតថាគតនៅក្នុងព្រៃនេះយូរតទៅទៀតស្ថានទីនេះនឹងកើតភាពកកអ៊ូអធម្មតាភិក្ខុអ្នករស់នៅក្នុងព្រៃរមែងត្រូវការភាពស្ងៀមស្ងាត់ការមិនសប្បាយនឹងមានដល់រាវតៈព្រោះហេតុនេះការព្រះទូសុពលទ្រង់សម្រាកនៅក្នុងស្ថានទីនេះបានត្រឹមតែកន្លះខែទើបស្ដេចយាងចេញទៅតែមុននឹងស្ដេចយាងចេញទៅនោះទ្រង់អធិដ្ឋានឲ្យភិក្ខុចាស់ពីររូបនោះផ្លេចឈើច្រត់ឆាត់ស្បែកជើងហើយតាមព្រះពុទ្ធចេញទៅលុះដល់ខាងក្រៅឧបចារវិហារក៏ទ្រង់រំសាយរិទ្ធនៃការអធិដ្ឋាននោះពេលនោះភិក្ខុទាំងពីររូបនោះនឹកឡើងថាអាត្មាអញផ្លេចរបស់នេះរបស់នោះបានដល់គ្នាត្រឡប់ទៅវិញតែការត្រឡប់ទៅតាមផ្លូវដែលមកมันអាចចាំស្ថានទីបានព្រោះគ្រប់យ៉ាងត្រឡប់ខ្លាយទៅជាព្រៃទីដើមវិញទាំងអស់ទើបដល់គ្នាដើរទៅជន់អង្គុតឈើនិងជន់បន្លាដើរដើរទៅរហូតដល់កន្លែងដែលខ្លួនធ្លាប់ស្នាក់នៅបានជួបប្រទះឃើញរបស់ដែលខ្លួនដាក់នៅលើអង្គុតឈើកុកីខ្លះជួរនៅលើដើមកុកីខ្លះហើយក៏កាន់យកត្រឡប់មកវិញព្រះធរៈទាំងពីររូបនោះទើបដឹងថាព្រះរាវតៈជាអ្នកមានរិទ្ធសំបីវិហារនិងគ្រឿងសក្ការៈដែលលោកនិមិត្តនោះដើម្បីព្រះភិក្ខុវិញ្ញាណភិក្ខុសង្ឃតែប៉ុណ្ណោះព្រះមានព្រះភិក្ខុទ្រង់នាំភិក្ខុសង្ឃទាំងឡាយត្រឡប់មកតាមផ្លូវដើមបានអាស្រ័យបុណ្យរបស់ព្រះសេវលិទ្ធិរហូតមួយខែទៀត
ហើយស្ដេចយាងចូលទៅកាន់ពុពារាមវត្តដែលកសាងដោយឧបាសិកាវិសាខានៅក្នុងក្រុងសាវត្ថីតាំងពីព្រះថេរៈទាំងពីររូបបានដឹងសេចក្តីពិតហើយបាននាំគ្នានិមន្តទៅឆាន់ជាគូផ្ទះរបស់មហាឧបាសិកាវិសាខាឆាន់រួចត្រៃហើយបានគង់សម្រាប់ក្នុងទីដ៏សំគួរគ្រានោះមហាឧបាសិកាវិសាខាបានសួរចំពោះព្រះថេរៈទាំងពីររូបថាបងពិតលោកម្ចាស់តើលោកម្ចាស់បាននិមន្តទៅលំនៅព្រះរេវតតេជាមួយនឹងព្រះលោកនាថដែរទេអាត្មាបាននិមន្តទៅដែរតើទីលំនៅរបស់ព្រះរេវតៈគួរឲ្យត្រេកអរចង់រស់នៅដែរទេកុំសួរយ៉ាងនឹងឡើយតើគួរឲ្យត្រេកអរចង់រស់នៅបានយ៉ាងណាជាកន្លែងដែលរដឹកប្រដំប្រដំថ្មដុំគ្រោះជាព្រៃមានតែអង្គុតឈើគគីត្រដាងគ្នានឹងទីលំនៅរបស់ប្រែតដូចឆោឯងលោកបន្តមកទៀតមានវិខុបំឡោះពីររូបបាននិមន្តមកកាន់ផ្ទះរបស់មហាឧបាសិកាវិសាខាមហាឧបាសិកាវិសាខាក៏បាននាំយកគូមកប្រគេនវិខុបំឡោះទាំងពីររូបនោះហើយសួរដល់ទីលំនៅរបស់ព្រះរេវតៈថាស្ថានទីលំនៅរបស់ព្រះរេវតៈនោះគួរឲ្យត្រេកអរពេញចិត្តចង់រស់នៅដែរទេវិខុបំឡោះទាំងពីររូបនោះឆ្លើយថាពួកអាត្មាមិនអាចនឹងពណ៌នាឲ្យអស់បានព្រោះទីលំនៅរបស់ព្រះរេវតៈត្រដាងគ្នានឹងសុខមាទេវសុភាក្នុងស្ថានតាវតឹងហាក់ដូចតតែឡើងដោយរិទ្ធដែលគួរឲ្យត្រេកអរពេញចិត្តចង់រស់នៅមហាឧបាសិកាវិសាខាស្ដាប់ចម្លើយរបស់ភិក្ខុទាំងពីរពួកនេះហើយក៏កើតការឆ្លងថាព្រះថេរៈមកមុននិយាយពាក្យម្យ៉ាងចំណែកភិក្ខុកំឡោះដែលមកក្រោយក៏និយាយពាក្យម្យ៉ាងទៀតតើសម្ដីលោកម្ចាស់ទាំងពីរពួកនេះមួយណាជាការពិតដូច្នេះដែលអាចដឹងការពិតបានមានតែព្រះភិក្ខុវិទេតពីពេលនោះមកមួយស្របក់ព្រះភិក្ខុវិព្រមដោយភិក្ខុសង្ឃបាននិមន្តមកកាន់ផ្ទះរបស់មហាឧបាសិកាវិសាខាទ្រង់គង់ប្រថាប់លើអាសនៈដែលគេតតែងទុកជាពុទ្ធាសនៈចំណែកភិក្ខុសង្ឃទាំងឡាយក៏និមន្តគង់លើអាសនៈតាមសម្គាល់ឧបាសិកាវិសាខារៀបចំការថ្វាយសិក្ខាដល់ភិក្ខុសង្ឃទាំងឡាយមានព្រះមហាមុនីជាព្រះប្រធានដោយសេចក្តីគោរពក្នុងពេលវិខុសង្ឃឆាប់រួចស្រេចហើយទើបក្រាបទូលសួរចំពោះព្រះចិនត្រៃថាបងពិតព្រះសញ្ញាគូមានពួកវិខុដែលតាមព្រះអង្គទៅតាមលំនៅរបស់ព្រះរេវតាពួកខ្លះពោលថាស្ថានទីនោះជាព្រៃគគីរដេប្រដំមិនគួរឲ្យត្រេកអរចង់រស់នៅទេពួកវិខុខ្លះទៀតពោលថាស្ថានទីនោះជាទីត្រេកអរចង់ឲ្យរស់នៅណាស់តើសេចក្តីទាំងពីរនេះមួយណាជាការពិតព្រះបរមសាស្តាទ្រង់ស្ដាប់ពាក្យក្រាបទូលសួរនោះហើយទើបត្រាស់ថាមនាលឧបាសិកាវិសាខាស្រុកឬព្រៃក៏ដោយព្រះរហន្តទាំងឡាយរស់នៅក្នុងទីណាទីនោះឯងគួរឲ្យត្រេកអររីករាយទាំងអស់កាលទ្រង់សម្ដែងធម៌បន្តសេចក្ដីទើបត្រាស់ព្រះគាថាដែលមានសេចក្ដីថាព្រះរហន្តទាំងឡាយនៅក្នុងទីណាមិនថានៅក្នុងស្រុកឬនៅក្នុងព្រៃក្នុងស្ថានទីទំនៀមឬទីទួលក៏ដោយកណ្ដាលនោះរមែងជាទីគួរឲ្យត្រេកអរកាលជាខាងក្រោយមកព្រះសម្ពុទ្ធទ្រង់គង់ប្រថាប់នៅកណ្ដាលជំនុំព្រះអរិយសង្ឃនៅវត្តចិត្តពុនទ្រង់ប្រកាសតែងតាំងព្រះរេវតៈទុកក្នុងអំណាចដ៏ប្រសើរជាងភិក្ខុទាំងឡាយអ្នកនៅក្នុងព្រៃកាលនៅក្នុងព្រៃរបស់ព្រះរេវតៈខតិវរនិយទ្ធេមិនធ្លាប់ឲ្យខូចវត្តបដិបត្តិក្នុងផ្នែកដតីដតីដោយការចូលទៅគាល់ព្រះមេជូការទៅសួរសុខទុក្ខព្រះថេរានុថេរៈទាំងឡាយមានព្រះធម្មសេនាបតីសារិបុត្រដែលជាបងប្រុសលោកតែងតែទៅមកជារឿយៗដូចជាលោកទៅក្នុងពុទ្ធសំណាក់ឬសំណាក់របស់ឧបជ្ឈាអាចារ្យប្រមាណ2-3ថ្ងៃហើយត្រឡប់ចូលទៅតាមព្រៃខតិរៈវិញ
រស់នៅយ៉ាងសុខសប្បាយក្នុងផលសមាបត្តិនិងព្រមវិហារធម៌ការជីវិតរបស់លោកស្ថិតនៅក្នុងវ័យចាស់ជរាហើយមានរឿងដំណាលទុកក្នុងអត្ថកថាបរមត្ថទីបនីដែលអធិប្បាយសេចក្តីបាលីគម្ពីរខុទ្ទកនិកាយសិរគាថានៃចិត្តតកនិបាតថាថ្ងៃមួយព្រះរិវតៈបាននិមន្តចូលទៅគាល់ព្រះវិចិត្រមារហើយបានគង់សម្រាប់ពីការហត់នឿយក្នុងចន្លោះផ្លូវមួយកន្លែងជិតក្រុងសាវត្ថីពេលនោះពួកចៅលួចទ្រព្យរបស់អ្នកទ្រព្យហើយត្រូវគេដេញតាមចាប់យ៉ាងពផាពភីងកាលពួកចៅឃើញព្រះធរៈដោយខ្លាចត្រូវគេចាប់បានទើបបោះទ្រព្យចោលទុកក្នុងស្ថានទីជិតព្រះធរៈដែលគង់នោះហើយក៏រត់យកតែរួចខ្លួនទៅចំណែកពួកមនុស្សដែលដេញតាមមកបានឃើញរបស់ធ្លាក់នៅក្បែរព្រះធរៈអង្គុយយល់ថាព្រះធរៈជាពួកចៅចាប់ព្រះធរៈចងនឹងនាំទៅថ្វាយព្រះរាជាព្រមទាំងត្រាប់ទូលថាលោកម្ចាស់អង្គនេះជាចៅព្រះរាជាទ្រង់តាំងនៅក្នុងទស្សពិតរាជធរទ្រង់មិនទាន់ជឿបុគ្គលទាំងនោះភ្លាមភ្លាមទេទើបទ្រង់ត្រាស់ឲ្យស្រាយចំណងព្រះធរៈចេញនិងត្រាស់សួររកសេចក្តីពិតថាលោកម្ចាស់បានធ្វើជាចៅមែនឬទេព្រះរេវតៈខតិវរនិយទេឆ្លើយថាអត្មាភាពមិនមែនជាចៅទេតពីនោះមកព្រះធរៈបានសម្ដែងធម៌ស្វែងដល់ព្រះរាជាដែលមានសេចក្តីប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយធរៈគាថាថាខ្ញុំចេញចាក់ផ្ទះចូលមកកាន់ភ្នួរក្នុងកាលណាកាលនោះខ្ញុំមិនដែលនឹកនៅសេចក្តីត្រេះរិះមិនប្រសើរដែលប្រកបដោយទុក្ខទេក្នុងចន្លោះកាលដ៏វែងនេះខ្ញុំមិនដែលនឹកនៅសេចក្តីត្រេះរិះថាពួកសត្វទាំងនេះចូលលំបាកចុះចូលស្លាប់ចុះចូលដល់នៅសេចក្តីទុក្ខចុះដូច្នេះទេប៉ុន្តែខ្ញុំស្របនឹកនៅមេត្តារកប្រមាណមិនបានដែលបានចម្រើនល្អហើយបានសន្សំហើយតាមលំដាប់ដោយប្រពុតត្រង់សម្ដែងហើយខ្ញុំមានតៈទាំងពួងជាមិត្តមានសត្វទាំងពួងជាសម្លាញ់ជាអ្នកអនុគ្រោះដល់សត្វទាំងពួងបានចម្រើននៅមេត្តាចិត្តត្រេកអរក្នុងការមិនបៀតបៀនសត្វកាលខ្ញុំត្រេកអរចំពោះចិត្តដែលមិនងាករេមិនកំរើកខ្ញុំចម្រើនព្រមវិហារធម៌ដែលព្រះអរិយជាបរិសុទ្ធមិនថោកទាបគ្រប់រកហើយសារៈរបស់ព្រះសម្មាសម្ពុទ្ធដល់នៅឈានមិនមានវិតកៈរមែងជាអ្នកប្រកបដោយតណ្ហាហេតុភាពដ៏ប្រសើរ